Bài group chỉ đẹp số bong bóng đặc này bạn ngày nay một bằng hai bong bóng đặc này chụp mũi kia attachment option X Pro và option này cứ option cái buộc trên kế bong bóng á cho bong bóng và hai chỉ khơi nhé hay giờ bong bóng thắng đôi giờ kia tạm bất min phép khó này chỉ tràn để bong bóng mơ bị cài rất khơi nhé bà nó bộ phép X line anh ấy X Pro bà chẳng chùm lại để khó này bong bóng khơi phép còn bà con bị bộ phép còn thống bộ phép extreme á bộ phép còn thông bà hay bộ phép ní conประเภทกองกระให้กระปุกกับกระปุกจริงประเภทอีกลายธรรมดานะให้บางคนเคยเขาชนอนนี่ประเภทใดจ้ะสารเป็นแตนบ่าเมื่อเตอร์วิหับในกระปุกทมแต่ฟังเป็นแตนประเภทอีกโปรให้สำหรับออปชั่นอย่างขนมบางคนหนึ่งเคยแต่มีเบียนลายบ่าเบียนลายคือมีเชิญกับลายเป็นแตนนี่ก็มีเบียนลายขังขนมร้านอันนี้ก็เบียนลายยังโดบานเชิญปัวมีทำสปีกเกอร์ทำมันกับดันสปีกเกอร์นี่โปรคลางเป็นแตนให้กับไอ้กระดาษเจ๊คือมีได้ขี้บางตะบอยคือมีได้ขี้ให้เอาไปได้ข้อมูลจิตคือประเภทข้อของ option exit mode บ่านี่ประเภท option exit mode นะบางคนเคยเนี่ยบ่าประเภท exit มีนเดให้ล็อกป้อง exit ก่อนมีนไหนกันแต่ for x for l ấyคือมีนโดยขี้บางคนนะเอาไว้เดี๋ยวเลือกคือมีนล็อกป้องให้นั่งexit mode นี่ค่ะ exit mode đó บางคนบ่าจังจะในเด็กข้อนี้คือมีนเป็นนั่งให้นั่งสำหรับการวอล์กกล้องvề còn những bot nào nàyคือประเภท X Pro คือมีน X line จนมีนเดบ่าจังนั้นนะฝากกำลังไปเดี๋ยวเขาไอ้มีนได้ขี้บ่าจะมองพนบ่ามีจะนำรับจะต้องออกบ้านให้ไปเด็กข้อมูลที่คือสปอร์ตบาร์ใครยังคอยบ่าสปอร์ตบาร์นี่มองพนผมอยู่ลำพัดโจ้มองพนนะได้มองพนนะยำกุ้ยมือได้มัวเหมือนเดิมมองพนนั่นนะบ่าบางคนในจังđợiวันจองไอ้เซ็งอาจ modify ខ្លួនឯងបន្ថែមទៀតបានតែសំខាន់គឺវាមាំមែនតើបាទនេះផ្នែកខាងក្រោយបាទហើយនេះកន្លែងចាំសុទ្ធបាទឡាននេះចាក់មកពេញអាចជិះបាន800គីឡូបងប្អូនបាទចាក់មកពេញបាទហើយខ្លួនខាងក្រោយដែលបានច្រើនប្រភេទបូមមានកន្លែងចងទុកចងម៉ូតូបងប្អូនចងឲ្យបានផ្សេងបាទអញ្ចឹងវាខុសពី X line អត់មានទេបាទប៉ុន្តែសម្រាប់ភ្លើងដូចឆ្នាំងបាយមានដូចគ្នាបាទចាំបងប្អូនមើលរូបរាងទៅបាទស្អាតមែនតើនេះប្រភេទ X line បើខុស X line នេះវាខុសគ្នាអញ្ចឹងបាទអញ្ចឹង X Pro នេះគេផ្ដោតទៅលើការ off road ខ្លាំងមែនតើបាទបើ X line គេផ្ដោតទៅលើក្នុងក្រុងបាទតែបងប្អូនអាចយក off road បានដូចគ្នាគ្រាន់ថាសមត្ថភាពអាចថា X Pro រៀងល្អជាងបងប្អូនណាបាទហើយផ្នែកខាងក្រោយគឺមានម៉ាស៊ីនត្រជាក់ក្រោយបាទក៏អាចផ្អែកបានមានកង់សង្គួរមានអីផ្សេងមានទាំងអស់ speaker ថាមិនកណ្ដឹងមាន line X line មានទេតែ X Pro មានបាទចឹង option ច្រើនខ្សែក្រវ៉ាត់អីហ្នឹងពង6គ្រាប់បងប្អូនណាបាទខ្សែក្រវ៉ាត់អីប្រភេទពណ៌តែម្ដងបាទស្អាតហើយក៏អីអាចលូនទៅមុខបានបាទមិនអាចផ្អែកបានអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍តាក់ទងបាននេះឈ្នន់ស្រួលជន់បាទស្អាតមាំណាបាទអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍ប្រភេទ Gear Attachment X Pro នេះអាចតាក់ទងបានបាទអញ្ចឹងបងប្អូនឃើញរូបរាងស្អាតមែនតើមានក្នុងស្តុកណាបងប្អូនណាអាចជួយមកមើលផ្ទាល់បាននេះ X line បងប្អូនណាជួយខ្ញុំបង្ហាញបងប្អូនអស់គ្នាបងទៅគឺបងប្អូនមើលខាងក្រៅដឹងខុសគ្នាហើយបងប្អូនបាទខុសគ្នាបាទនេះ X line X Pro ដែរសិតឡាតេជន់យកអស់ហើយនេះត្រៀមបកគលជួយតេជន់អស់គ្នាបាទទៅបងប្អូនដែលមានតម្រូវការពីមួយរថយន្តរបស់យើងទិញតែបងមលូគឺទិញបានដូចគ្នាណាបាទអរគុណបងប្អូនអរគ្នា